សួស្តីអ្នកទាំងគ្នាថ្ងៃនេះស្ថានីយ៍រ៉ុនសូមណែនាំអ្នកទាំងគ្នាអំពីសតកាវីស្កុងដែលផ្សំឡើងពីសូដ្យូមអាឈីណាតនិងសូដ្យូមប៊ីកាបូណាតដែលវាមានប្រសិទ្ធភាពជាបាជំងឺច្រាតកាពះការច្រាអាស៊ីតដែលបណ្ដាឲ្យក្រហាយទ្រង់ចំពោះរបៀបប្រើប្រាស់ចំពោះមនុស្សពេញវ័យនិងកុមារដែលមានអាយុចាប់ពី12ឆ្នាំឡើងទៅគឺញ៉ាំម្ដង1ទៅ2កញ្ចប់បន្ទាប់ពីញ៉ាំបាយហើយនិងមុនពេលចូលគេងអាចញ៉ាំបាន4ដងក្នុងមួយថ្ងៃបើសិនជាបងប្អូនមានចម្ងល់ឲ្យមកកាន់សុខស្ថានផ្ទាល់ឬធ្វើការផ្ញើសារទៅកាន់ Facebook Page របស់សុខស្ថាននេះរាល់បានសូមអរគុណចំពោះការទស្សនា